តាពេងសំឡតាពេងឆ្ងាញ់បងប្អូនឆ្ងាញ់មែនទែនសំឡតាពេងត្រូវដែរហុយហុយចូលចង់សិនជាបងប្អូនចង់បានបាទមកជឿរបស់គ្នាបាទនេះគុនយកមកដែរណាគេយកនេះយកតែកណ្ដាលណាបាទតោះនេះបងប្អូននេះសក់ពោតបាទអត់ស្គាល់ស្នៀតពោតអីបន្តទៅបាទនេះគេហៅសក់ពោតស្អាតមែនទេនេះអូដូចសក់ប្រាំងបងប្អូននេះសក់ប្រាំងបាទពោតនេះយកធ្វើជាអត់ឆាមែនស្លោយេអូស្លោបាហាស្លោបាហាតាពាំងបាទយើងស្លោបាហាជាមួយតាពាំងបងប្អូនមកស្អែកបាទស្អែកគឺស្លោបាហាបាហាតាពាំងបាទនេះយើងដាក់ស្នៀតពោតបាទនេះយើងទិញយើងកំងពីផ្សារមកឲ្យវាយកស្នៀតពោតមែនទែនមកអត់ស្ទៀកគាត់បកយកមកធ្វើលំអែងបងប្អូនចុះចានេះមកទេទឹកខ្លោបបាទទឹកខ្លោបអូស្អាតហ្នឹងអេមសេមបាទនេះយើងបកស្នៀតពោតនៅក្រោមដំណក់ភ្លៀងបងប្អូនក្នុងភ្លៀងបងប្អូនឮប្រាវហ្នឹងសំឡេងទឹកភ្លៀងកំពុងតែរលឹមមកប្រយដំណក់ប៉ុណ្ណឹងជាងគ្រប់នេះសបឡែបឡែសឡោតាពាំងបាទស្អែកបាទយើងស្អែកយើងចាប់ដើមធ្វើសឡោតាពាំងជាងមិនសិនឲ្យបងប្អូនចង់ហូបសឡោតាពាំងបាទស្អែកកុំភ្លេចបាទរស់រាន់បាទតម្លាក់លេខតម្លាក់អីមកក៏បានបាទនេះសបឡែសឡោតាពាំងស្អែកជានេះអីគេមានផ្សងទេបងប្អូននៅផ្សងហ្នឹងបាទមើលផ្សងមើលបាទណែណែផ្សងណាបាទផ្សងហ្នឹងមិនផ្សងយើងរកខ្លួនឯងទេបាទយើងរកដែរតែយើងឲ្យបាទបច្ច័យទៅគេបាទបាទប៉ុណ្ណឹងមកចុះលោញបាទវ៉ាវលោកឈូតនេះស្នៀតពោតស្នូលពោតក្តាប់ពោតបានច្រើនហើយបងប្អូនបាទស្អែកស្លោបាទហូបបាទនេះជាមហូបបាទហូបជប់នឹងបាទមាន4នាក់បាទ4នាក់មានតែប៉ុណ្្នឹងទេបងប្អូនជាត្រីងៀតមកកន្ទុយ2គីឡូហើយនឹងសាច់ក្រកមកបងបាទនេះស្ពែកបាទស្ពែកយើងកោតហើយហើយយើងធ្វើហើយហើយចាប់ឲ្យស្រួលហើយយើងយកទៅទុកដុំបាទអូមកនេះសក់ពោតណាបាទនេះសាច់គ្រឿងសឡតាពាំងបាទនេះតាពាំងចឹងស្អែកបងប្អូនកុំភ្លេចណាបាទមកហូបសឡតាពាំងបាទនៅមុខវត្តខាងក្នុងបងប្អូនមុខវត្តខាងក្នុងនេះហើយដាក់ប
គ្រឿងនេះសាច់គ្រឿងតាពាំងទាំងអស់បានសឡបង្ហាអីសឡតាពាំងតាមឡបង្ហាបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនបាទស្អែកទីជួបគ្នាបាទជួបជុំរបស់ពិតស្អែកបងប្អូនបាទបាយបាយបាទហើយបាទខាងចុងភៅខ្ញុំគាត់ចាប់ផ្ដើមព្រៀមកលាយផ្អែមកលាយអីបាទដើម្បីប្រសាទផ្ទះចឹងដល់ស្អំដែរមែនអត់ទៅផ្ទះគេដាក់ស្អំដែរដល់នេះនឹងស្អំល្អនេះល្អណាស់តាមទីសាចឹងបានតែប៉ុណ្្នឹងទេបងប្អូនញ៉ាំស្អែកចាំជួបរបស់ពិតហ្មងបាយបាយបាទនេះបងប្អូននៅតាពាំងយើងចាប់ផ្ដើមមកងាស់តាពាំងវាហើយហើយយើងងាស់តាពាំងជាមួយនឹងក្បាលខ្យងបាទនេះបាទខ្យងយើងយកតែក្បាលទេបងប្អូនយកកន្ទុយយើងអត់យកទេបាទកន្ទុយខ្លាចវាវត្តពេញមាត់យើងហ្នឹងយើងយកតែក្បាលខ្យងនេះបាទឥឡូវយើងចាប់ផ្ដើមមកងាស់វាជាមួយគ្នាហើយបាទតិចទៀតបាទយើងដាក់បន្លែថែមគ្រប់មុខបាទជាពិសេសអាស្នូតពោតអីគេស្និតពោតយកមកញ៉ាំទាំងតែមកទៀតបានលេងបន្លែបងប្អូនតោះចាំមើលបងប្អូនបាទបងប្អូនឥឡូវយើងចាប់ផ្ដើមដាក់ស្នូលពោតដែរបងប្អូនបាទស្នូលពោតនេះគឺខ្ចីមែនទែនបាទយើងដាក់លាយជាមួយនឹងម្ទេសផ្លោកបាទចូលទៅក្នុងសឡទាំងអស់អញ្ចឹងយើងដាក់នឹងហើយជាមួយងាស់ហើយយើងលាយជាមួយនឹងបន្លែផ្សេងផ្សេងទៀតបងប្អូនបាទនេះបងប្អូនបាទសឡផ្ទាំងបាទឆ្អិនបរិបូរណ៍ហើយបាទឆ្អិនបរិបូរណ៍បាទយើងមានខ្យងយើងមានស្នូលពោតយើងមានបន្លែគ្រប់មុខបាទបន្លែប្រសាទតាពាំងបងប្អូនបាទហើយអ្វីដែលសំខាន់ជាងគេនេះគឺខ្យងហ្នឹងហ្មងបាទនេះបងប្អូនមើលមើលចំណងឆ្ងាញ់ហ្នឹងបងប្អូនឆ្ងាញ់ហ្នឹងខ្យងចង់ទៅសិនជាបងប្អូនចង់បានបាទមកអញ្ជើញបងប្អូនគ្នាបាទនេះឆ្នាំគុនយកមកដែរណាគេយកនេះสลอตะเปียงสลอตะเปียงงานเนี่ยบ้องๆชั้นเหมือนเติมมาสลอตะเปียงตราดได้ค่อยๆ